ការធ្វើបេះជីដើម្បីយកដាំវិញយើងនឹងយកគល់វានេះទៅដាំសាថ្មីពេលយើងដាំសាថ្មីហើយយើងនឹងបានជីដុះមកល្អល្អជាងមុនណាបងប្អូនអឺការដាំដំណាំជីនេះគឺជាការដាំគេហៅថារបរកសិកម្មហើយកូនប្រុសខ្ញុំអនាគតគាត់ខ្លាយជា YouTuber YouTuber ក៏ម៉ាប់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 អូលុយច្រើនច្រើនណាស់ខ្ញុំហើយយកលុយទៅដាំជីហើយកូនទៅ live ប្រហែលម្ដងកូនប៉ាខ្ញុំគឺជាបុគ្គលិកដ៏ចំណានម្នាក់ ប៉ារបស់ខ្ញុំគឺជាបុគ្គលិកម្នាក់ដែលចំណាតខ្លាំងមែនទែនគាត់ចូលចិត្តធ្វើការនៅពេលដែលគាត់ទំនេរចំឯពីម៉ាក់ខ្ញុំវិញគាត់ចូលចិត្តនិយាយអំពីកសិកម្មសូមម៉ាក់ខ្ញុំវិញនៅពេលទំនេរគាត់ចូលចិត្តបេះតង្គួននិងធ្វើអីផ្សេងផ្សេង បេះតុង ចំណែកប្អូនស្រីរបស់ខ្ញុំវិញគឺជានារីម្នាក់ដែលខ្ជិលខ្ជិលនោះខ្ជិលប៉ុន្តែខ្ញុំមិនសូវស្រឡាញ់ប្អូនខ្ញុំទេពីព្រោះប្អូនខ្ញុំចូលចិត្តបែកខ្ញុំជេរខ្ញុំវីដេអូនេះសូមបញ្ចប់ដោយភាកនេះ។